សូមជូនរឿងព្រេងនិទានខ្មែររឿងអ្នកតាសឹងនិងអ្នកតាព្រះអិនដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ8លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរជាបន្តទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំបាទនឹងលើកយកអំពីដើមកំណើតរបស់អ្នកតាសឹងនិងអ្នកតាព្រះអិនយកមកជម្រាបជូនប្រិយមិត្តលោកអ្នកនាងដូច្នេះចំណងថាតើអ្នកតានេះមានដើមកំណើតយ៉ាងណានោះក៏សូមអរគុណប្រិយមិត្តតាមដានស្ដាប់ដូចតទៅនៅវត្តភ្នំកងោកមាសស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងមានអ្នកតាពីរកន្លែងមានឈ្មោះផ្សេងពីគ្នាគឺអ្នកតាព្រះអិននិងអ្នកតាសឹងអ្នកតាព្រះអិនមានរូបធ្វើដោយថ្មចាស់ដំណាលថាព្រះបាទអាសច្ចរាជជាអ្នកកសាងតាំងពីជំនាន់នគរវត្តមកម្ល៉េះរូបអ្នកតានោះមានសន្តានជារូបសឹងឬតោជុំវិញខ្លួន0ម៉ែត្រ90តូតឹងខ្លួន0ម៉ែត្រ30កម្ពស់0ម៉ែត្រ70មានអាស្រមធ្វើដោយឈើប្រក់ក្បឿងស្ថិតនៅមុខព្រះវិហារវត្តកងោកមាសលើសប្តាហ៍ថ្ងៃនេះនិងអ្នកតាសឹងមានរូបពីបុរាណមកធ្វើដោយថ្មគេដំណាលថាព្រះបាទអសច្ចរាជកសាងដំណាលគ្នានឹងអ្នកតាព្រះអិនដែរមានសន្តាននឹងទំហំប៉ុនគ្នាឯអាស្រមទៀតសោតក៏ដូចគ្នាប្លែកតែទីកន្លែងប៉ុណ្ណោះគឺអ្នកតាសឹងនេះស្ថិតនៅមុខព្រះវិហារវត្តកងោកមាសក្រោមសប្តាហ៍ថ្ងៃអ្នកតាទាំងពីរនេះចាស់ព្រឹទ្ធាចារ្យបានដំណាលថាដើមឡើយអ្នកតាព្រះអិនមានអាស្រមនៅទួលគោកសំរងសង្កាត់ត្រប់ស្រុកជើងព្រៃខេត្តកំពង់ចាមរីឯអ្នកតាសឹងនៅសង្កាត់ច្របស្រុកសន្ទុកខេត្តកំពង់ធំឯណោះលុះដល់រវាងពុទ្ធសករាជតាមអ្នកស្រុកស្មាន2393ព្រះបាទអង្គច័ន្ទទ្រង់យាងមកកាន់វត្តកងោកមាសទ្រង់ក៏ទតឃើញដីទួលពេញព្រះទ័យក៏ត្រាស់ឲ្យអ្នកស្រុកទៅអញ្ជើញអ្នកតាទាំងពីរកន្លែងរៀងរាល់អង្គមកប្រតិឋាននៅកន្លែងសប្តាហ៍ថ្ងៃរហូតមកសប្តាហ៍ថ្ងៃនេះអ្នកស្រុកនៅតែគោរពរាប់អានអ្នកតាទាំងពីរនេះជាធម្មតាឯគ្រឿងសំណែនដែលគេរៀបចំឡើងអ្នកតានេះមានស្លាជោមបាយសីបងអែមចំអាបនិងភ្លេងដូតន្ត្រីផងឯគ្រឿងដងវាយមានស្លាធរដងមួយគូនិងសំពត់ព្រះក្រហម2ម៉ែត្រគេឡើងអ្នកតានេះនៅថ្ងៃទី3កើតខែពិសារៀងរាល់ឆ្នាំមានរូបសំណឹងសម្រាប់បញ្ជាន់ដែរគឺមានឈ្មោះថាច័ន្ទសុខលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងអ្នកតាសឹងនិងអ្នកតាព្រះអិនដែលខ្ញុំបាទបានជម្រាបជូនលោកអ្នកនាងបានជ្រាបនៅក្នុងវីដេអូនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទអ្នកតាទាំងពីរនេះគឺមានទីតាំងនៅក្នុងខេត្តកំពង់ឆ្នាំងបាទអរគុណច្រើនចំពោះការតាមដានស្ដាប់របស់លោកអ្នកនាងនិងប្រិយមិត្តដែលបានចំណាយពេលវេលាដើម្បីតម្លៃតាមដានស្ដាប់និងគ្រប់គ្រងរាល់គ្រប់វីដេអូដែលខ្ញុំបាទបានធ្វើទៅនៅក្នុង Channel រឿងព្រេងខ្មែរនេះប្រសិនបើលោកអ្នកនាងដែលជាប្រិយមិត្តថ្មីចង់ទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតលោកអ្នកនាងនិងប្រិយមិត្តអាចចុច Subscribe រួចចុចលើសញ្ញាកណ្ដឹងឬក៏លោកអ្នកនាងនិងប្រិយមិត្តអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់មកកាន់វីដេអូរបស់ខ្ញុំបាទបានផងដែរហើយប្រសិនបើអាចសូមលោកអ្នកនាងនិងប្រិយមិត្តជួយចុច Share ដើម្បីចែករំលែករឿងនេះទៅកាន់ប្រិយមិត្តដទៃទៅទៀតបានស្ដាប់ផងដែរជួបលោកអ្នកនាងនិងប្រិយមិត្តជាបន្តនៅក្នុងវីដេអូក្រោយក្រោយខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាគោរពជូនពរលោកអ្នកនាងនិងប្រិយមិត្តសូមប្រកបទៅនឹងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។